ុំខ្លួនខ្ញុំបានប៉ុន្តែអត់អាចឃុំឧត្តមគតិខ្ញុំបានទេទី2ខ្ញុំសូមជម្រាបថាបើគ្មានការប្រថុយគ្មានការផ្លាស់ប្ដូរទេបាទទី3ខ្ញុំជម្រាបជូនថាសេរីភាពគ្មាននរណាយកមកឲ្យទេបើសិនយើងចង់បានសេរីភាពយើងត្រូវតែតស៊ូខ្ញុំសុំតែម្យ៉ាងទេសុំឲ្យបងប្អូនបន្តការតស៊ូតទៅទៀតបាទតស៊ូដើម្បីអីដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតស៊ូដោយអហិង្សាតស៊ូដើម្បីខ្មែររស់ទាំងអស់គ្នាយើងត្រូវតែហ៊ានលះបង់ដើម្បីខ្មែររស់ដើម្បីជាតិយើងរស់ការលះបង់ដើម្បីជាតិរស់នេះលោកកម្មសខារក្សាស្មារតីនៅរឹងមាំក៏ប៉ុន្តែលោកកំពុងតែរងទុក្ខយ៉ាងដំណំផ្ទាល់ខ្លួនដោយស្ថានភាពសុខភាពរបស់លោកថមថយខ្លាំងនៅក្នុងមន្ទីរឃុំឃាំងលោកកម្មសខាស្រក់សាច់ច្រើនជាងមុននិងមានស្ថានភាពហេវហត់ពេលដែលលោកត្រូវបាននាំខ្លួនមកកាន់សាលាធរកាលពីថ្ងៃទី1ខែកុម្ភៈកន្លងទៅនេះលោកមេធាវីហែមសុជាតិដែលការពារក្តីឲ្យលោកកម្មសុខាមានការព្រួយបារម្ភចំពោះស្ថានភាពនេះបញ្ហាសុខភាពរបស់គាត់មើលទៅវាអត់ល្អហើយគាត់ក៏សម្ដែងការលំបាករបស់គាត់ដែរគឺគាត់បានប្រាប់សាមណារថាគាត់បញ្ហាធំ3សម្រាប់សុខភាពគាត់សប្ដងគឺទឹកនោមផ្អែមលើឈាមហើយនឹងឆ្អឹងជាតិសរសៃហើយបញ្ហាដែលជួយគាត់សម្រាប់អត់លក់នេះគឺបញ្ហាជាតិសរសៃពីព្រោះថាពេលដែលគាត់សម្រាកពេលដែលគាត់ស្ទៀងមកទៀតគឺគាត់ភ្ញាក់ភ្លៀងព្រោះឈឺព្រោះសរសៃវាគៀបអញ្ចឹងគាត់សម្រាប់អត់លក់ឯងលោកកម្មសខាធ្លាប់ស្នើទៅតុលាការឲ្យលោកបាននៅក្រៅឃុំដើម្បីឲ្យលោកអាចព្យាបាលជំងឺផងនិងអាចចូលរួមនៅក្នុងជីវភាពនយោបាយដូចធម្មតាវិញផងតែសំណើនេះត្រូវបានតុលាការបដិសេធហើយសម្រាប់បន្តឃុំខ្លួនលោកតទៅទៀតដោយអះអាងថានៅមន្ទីរពេទ្យត្រពាំង plong មានពេទ្យសម្រាប់មើលជំងឺអ្នកជាប់ឃុំហើយនិងម្យ៉ាងទៀតការបន្តឃុំខ្លួននេះគឺដើម្បីរក្សាសុវត្ថិភាពរបស់លោកកំសខាមិនត្រឹមតែរូបលោកកំសខាជាប្រធានគណៈបកត្រូវជាប់ឃុំប៉ុណ្ណោះទេសូម្បីតែគណៈបកសង្គ្រោះជាតិនិងតំណាងរាស្ត្រផ្សេងទៀតក៏ត្រូវតុលាការសម្រាប់រំលាយនិងហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំទៀតផងយ៉ាងនេះក្តីក៏លោកកម្មសុខាននៅតែសង្ឃឹមលើប្រជាពលរដ្ឋខ្មែរដែលនឹងនាំគ្នាក្រោកឡើងដើម្បីទាមទារសិទ្ធិសេរីភាពទាំងនេះមកវិញព្រោះការធ្វើទុកបុកម្នេញបែបនេះមិនអាចចេះតែបន្តធ្វើបានជារៀងរហូតនោះទេខ្ញុំស្គាល់ច្បាស់ពីច្បាប់ធម្មជាតិគ្មានស្អីអមតៈទេគ្មានស្អីឋិតថេរទេបាទជីវិតសូម្បីតែជីវិតមនុស្សក៏អត់អមតៈដែរកុំថាតួនាទីតំណែងអញ្ចឹងស្អីអត់អមតៈទេហើយអាការអត់អមតៈនេះមិនមែនតែពួកខ្ញុំអ្នករងគ្រោះទេអ្នកដែលពំលោភលើខ្ញុំក៏មិនអមតៈដែរតាបងបងត្រូវចាប់ដៃជាមួយខ្ញុំដើម្បីធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញទេស្របពេលដែលលោកកម្មសុខាកំពុងតែជាប់ឃុំនេះលោកសំរងស៊ីព្រមទាំងតំណាងរាស្ត្រផ្សេងទៀតដែលបានរត់ទៅក្រៅប្រទេសបានបង្កើតចលនាថ្មីមួយគឺចលនាសង្គ្រោះជាតិដើម្បីបំផុសឲ្យប្រជាពលរដ្ឋក្រោកតវ៉ាដោយសន្តិវិធីរៀបចំឲ្យមានការបោះឆ្នោតជាតិមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមពីគណៈបកសង្គ្រោះជាតិនិងទាមទារឲ្យមានការដោះលែងលោកកម្មសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington ស្ត្រីជនភៀសខ្លួនមកកាន់សហរដ្ឋអាមេរិកម្នាក់ដែលរស័តឆ្ងាយពីមាតុភូមិកំណើតតាំងពីអាយុ3ឆ្នាំដោយសារតែភ្នក់ភ្លើងសង្គ្រាមបានសម្រេចចិត្តហក់ចូលក្នុងឆាកនយោបាយក្នុងកម្រិតរដ្ឋសភាដែលអាចឲ្យអ្នកស្រីមានសិទ្ធិសម្រេចក្នុងការផ្លាស់ប្តូរស្ថានភាពរស់នៅរបស់សហគមន៍ខ្មែរអាមេរិកកាំងអ្នកស្រីកំពុងរៀបចំខ្លួនដើម្បីចូលឈ្មោះជាសមាជិកសភាអាមេរិកប្រចាំតំបន់ទី3នៃរដ្ឋ Massachusetts សូមលោកអ្នកនាងទស្សនាបទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយអ្នកស្រីបុប្ផាម៉ាលូនតាមប្រព័ន្ធ Skype ជំនាញព័ត៌មាននេះដូចតទៅបាទបាទជម្រាបសួរអ្នកស្រីបុប្ផាជំរាបសួរណារ៉េតជំរាបសួរបងប្អូនទាំងអស់គ្នាលោកលោកពូអ្នកមីងទាំងអស់បាទអរគុណណារ៉េតដែលបានឲ្យខ្ញុំមកថ្ងៃនេះសម្ភាសន៍ជាមួយណារ៉េតពីរឿងដែលខ្ញុំធ្វើតំណាងរាសនេះថ្ងៃនេះអរគុណច្រើនណារ៉េតបាទអ្នកស្រីបុប្ផាតើអាចរៀបរាប់ត្រួសត្រាសអំពីប្រវត្តិនៃការដែលចាក់ឆ្ងាយពីប្រទេសកម្ពុជាមកតាំងពីក្មេងក្មេងហើយបានមកនៅជំរំរហូតដល់មកដល់ទឹកដីអាមេរិកហើយក៏បានធ្វើការងារក្នុងសហគមន៍ហើយក៏មានការចង់ធ្វើជាតំណាងរាស្ត្របាទសូមសង្ខេបបន្តិចនិយាយទៅចាចាខ្ញុំចាំពេលខ្ញុំ3ឆ្នាំម៉ាក់ខ្ញុំយកខ្ញុំ
ចេញពីស្រុកខ្មែរទៅប្រទេសថៃនៅខាវីដាងហើយនឹងយើងនៅជនភៀសខ្លួននៅខាវីដាង6ឆ្នាំចាយើងសង្ឃឹមថាយើងនឹងបានមកប្រទេសអាមេរិកមកពីយើងលឺសូរពីរឿងអាមេរិកដូចថាកន្លែងគឺជាកន្លែងដែលមានយើងមាន democracy យើងមាន freedom ហើយនឹង opportunity ច្រើនហើយដល់ពេលនេះទៅយើងនៅខាវីដាង6ឆ្នាំឆ្នាំ1989យើងបានមកអាមេរិកសូខ្ញុំទៅរៀននៅខ្ញុំបានរៀន high school ឯនៅ Massachusetts ហើយនឹងខ្ញុំអរដែលបានមនុស្សជួយខ្ញុំមានអង្គការច្រើនឲ្យជួយខ្ញុំឲ្យខំទោះបីម៉ាក់ប៉ាខ្ញុំគាត់ចង់ឲ្យខ្ញុំមាន education ល្អអីក៏ដោយគាត់អត់ចេះភាសាហើយនឹងគាត់អត់ដឹង system ដែលជួយខ្ញុំនៅនេះហ៎បាទដល់ពេលទៅខ្ញុំមានមនុស្សច្រើនដែលបានជួយខ្ញុំសូខ្ញុំបានទៅ college Lesley University ខ្ញុំទៅ college 5ឆ្នាំខ្ញុំបានbachelor's and master's degree in business management នៅនឹងហើយដល់ពេលខ្ញុំ graduate ហើយខ្ញុំបានទៅស្រុកខ្មែរមួយឆ្នាំវិញទៅជួយបងប្អូននៅស្រុកខ្មែរក្មេងៗនៅនឹងហើយនឹងពេលខ្ញុំមកអាមេរិកវិញខ្ញុំបានជួយខ្ញុំបានធ្វើការនៅបុគ្គលិកល្អនៅធនាគារឈ្មោះ Enterprise Bank ហើយ Enterprise Bank នឹងនៅមាន base គេខ្ញុំសុំទោសខ្ញុំអត់ដឹង base គេហៅស្អីប៉ុន្តែ base នឹងតែគេនៅ low ហើយនឹងសូខ្ញុំបានជួយបងប្អូននៅ low ទិញផ្ទះទី1ហើយនឹងបើកកន្លែង Rosie ដែលជួយដូចថាឲ្យទាំងអស់គ្នា build American dream ណាបាទហើយអញ្ចឹងហើយបានដល់ពេលខ្ញុំធ្វើហើយនឹងពេលខ្ញុំធ្វើការអញ្ចឹងដែរហើយនឹងខ្ញុំជួយអង្គការច្រើននៅ low ដែរអង្គការ Middlesex Community College Lowell General Hospital សមាគមខ្មែរហើយដល់ពេលខ្ញុំជួយអង្គការច្រើនទៅខ្ញុំឃើញដូចថាបងប្អូនយើងទោះបីគាត់ខំធ្វើការច្រើនហើយនឹងគាត់ខំខ្លះណាគាត់អត់ដឹងភាសាហើយនឹងគាត់អត់ដឹង system គាត់អត់មាន resource គាត់ទៅមុខអត់ស្ូវបានច្រើនទេហើយដល់ពេលនេះហើយបាទខ្ញុំចង់ធ្វើអញ្ចឹងនេះមកពីខ្ញុំសំណាងដែលខ្ញុំបានមកតាំងពីទូចដែលម៉ាក់ប៉ាខ្ញុំខំឲ្យខ្ញុំរៀនបានល្អហើយនឹងដល់ពេលនេះទៅឥឡូវហ្នឹងខ្ញុំបាន successful អញ្ចឹងទៅខ្ញុំចង់ជួយមនុស្សវិញហើយខ្ញុំជួយមនុស្សជាង10ឆ្នាំហីប៉ុន្តែឥឡូវហ្នឹងខ្ញុំចង់ជួយធំជាងហ្នឹងទៀតខ្ញុំចង់ជួយឲ្យបានច្រើនជាងហ្នឹងទៀតនៅពេលដែលអ្នកស្រីមកអាមេរិកអ្នកស្រីបានជម្រាបមិញថាដោយសារតែឱកាសល្អដោយសារតែសេរីភាពដោយសារតែក្តីសុបិនរបស់អាមេរិកតើស្អីទៅជា American Dream ជាក្តីសុបិនរបស់អាមេរិកហ្នឹងតើអ្នកស្រីយល់ថាជាអ្វីខ្លះទៅបានជាខំប្រឹងប្រវេប្រវាមកដល់នេះហើយឥឡូវចង់ឲ្យប្រជាពលរដ្ឋនៅអាមេរិកហ្នឹងជាពិសេសនៅសហគមន៍អ្នកស្រីហ្នឹងទទួលបាននៅសេចក្តីសុបិនហ្នឹងខ្លះជាការពិតដែរចាសបិន American dream នឹងមានន័យថាដូចថាទាំងអស់គ្នាមាន equal ខ្ញុំសុំទោសខ្ញុំសុំនិយាយអង់គ្លេសខាងនេះចុះប៉ុន្តែខ្ញុំចង់ឲ្យទាំងអស់គ្នាមាន equal access to opportunities ដូចថាមានឱកាសស្មើគ្នាបាទចាមែនតើយើងប្រុសឬក៏ស្ត្រីឬក៏ខ្មៅឬក៏សអីទាំងអស់គ្នាហ្មងហើយនឹងខ្ញុំចង់ឲ្យក្មេងៗទាំងអស់ដែលចង់ទៅសាលាបានទៅសាលាហើយនឹង health care ដូចថាបើយើងឈឺអីយើងមានដូចខ្ញុំអត់ចង់ឲ្យថាបើយើងឈឺយើងទៅពេទ្យអត់បានមកពីយើងអត់មានលុយ pay អីអញ្ចឹងឯង so American dream នឹងគឺជា basic ដែលយើងធ្វើស្អី equal ទាំងអស់ណាគេចង់ឲ្យតែយើងខំយើងជួយហើយនឹងដល់ពេលយើងជួយមនុស្សទៅយើងមនុស្សនឹងជួយទាំងអស់គ្នាវិញបាទអរគុណអ្នកស្រីបុប្ផានិយាយពី American Dream និយាយពីសបិនរបស់សហរដ្ឋអាមេរិកនៅក្នុងសហគមន៍អ្នកស្រីមានប្រសាសន៍មិញថាចង់ដែលថាធ្វើការយូរឆ្នាំហើយឥឡូវនេះចង់ give back ចង់ជួយសហគមន៍ឲ្យបានធំតើអ្វីជាបញ្ហាធំធំនៅក្នុងសហគមន៍ដែលអ្នកស្រីគិតថាត្រូវតែជួយក្នុងនាមជាតំណាងរាស Congress Woman បានអាចជួយបាននោះបាទ
ចាខ្ញុំគិតថាខ្ញុំជួយបានពីរឿង education បើយើងបើក្មេងបើយើងចេះបើយើងមាន education ល្អអាហ្នឹងយើងមានយើងមាន ability យើងមាន ability គេហៅអីនោះលទ្ធភាពបាទចាយើងមានលទ្ធភាពដែលយើងដែលយើង make decision ដែលល្អពីខ្លួនយើងផងហើយនឹងពីសហគមន៍យើងដែរសូខ្ញុំដឹងថាខ្ញុំចង់ជួយពីរឿង education ពីរឿង healthcare ពីរឿងimmigration ហើយនឹងពីរឿងខ្ញុំសហគមន៍យើងមានបញ្ហាច្រើនដែរពីរឿងអភិនហើយនឹង drug addiction ហើយនឹង mental health បាទតើតកតងជាមួយនឹងអន្តោប្រវេសមានបងប្អូនខ្មែរដែលនៅអត់មានឯកសារ undocumented ទៅណាឬក៏អាចមានបងប្អូនមួយចំនួនហ្នឹងគឺដូចថាប្រព្រឹត្តបទល្មើសអីចឹងទៅហើយត្រូវអាជ្ញាធរអាមេរិកហ្នឹងចាប់ដាក់ពន្ធនាគារហើយគេបញ្ជូនទៅប្រទេសកម្ពុជាវិញ deportees អ្នកដែលគេត្រូវបញ្ជូនទៅវិញអីហ្នឹងណាបើសិនជាអ្នកស្រីឆឈ្មោះសម្រាប់ធ្វើជាតំណាងរាជជាសមាជិកព្រឹទ្ធជាសំណាងសមាជិកសភានៅនេះហ្នឹងតើអ្នកស្រីអាចជួយអីបាននៅក្នុងការបញ្ហារឿង immigration នេះបាទអន្តរប្រវេសន៍នេះចាអូខេចូលខ្ញុំសូមឲ្យយល់ច្បាស់ពីរឿង immigration ទី1immigration ដែលមនុស្សមកនេះប៉ុន្តែជនភៀសខ្លួនដែលអត់មានច្បាប់បើមនុស្សជនភៀសរឿង immigration នេះគឺជាបញ្ហាមួយដែលយើងត្រូវតែ address ទាំងអស់គ្នាហើយនឹង issue នេះគឺជាប្រប៉ាដែរមកពីដូចថាមនុស្សដែលមកនេះខុសច្បាប់ហើយនឹងអត់មានធ្វើស្អីខុសអីអញ្ចឹងខ្ញុំចង់ជួយដូចថាឲ្យខ្ញុំសុំទោសខ្ញុំអត់ដឹងពាក្យខ្មែរនេះគេហៅអីប៉ុន្តែខ្ញុំចង់ជួយ create pathway ដែលឲ្យដូចថាជនភៀសខ្លួនដែលមកខុសច្បាប់ហ្នឹងឲ្យចូលមានច្បាប់មកពីហើយនឹងឲ្យចូលដូចឲ្យចូលឲ្យមនុស្សអស់នេះ as part of the system ឲ្យគាត់ចូល system ហ្នឹងទៅឲ្យគាត់ contribute to the economy and things like that បាទចូលរួមនៅក្នុងសង្គមជួយសេដ្ឋកិច្ចអីចឹងវិញបាទចាចាហើយនឹងបើមនុស្សដូចថាមកនេះខុសច្បាប់ប៉ុន្តែគាត់មាន crime គាត់ធ្វើស្អីខុសអីពីមុនខ្ញុំដឹងដែរពេលខ្ញុំមកនេះពីទូចនរិទ្ធមកពីម៉ាក់ប៉ាខ្ញុំទោះបីគាត់ចង់ឲ្យខ្ញុំល្អឲ្យខ្ញុំ focus ពីរឿងរៀនអីក៏ដោយខ្លះណាស់ម៉ាក់ប៉ាយើងមកពីគាត់ខំពេកគាត់អត់មានពេលណែនាំយើងហើយនឹងដល់ពេលនេះទៅខ្លះណាស់យើងក្មេងយើងទាំងអស់គ្នាយើងធ្វើស្អីខុសបើយើងធ្វើស្អីខុសទូចដូចថាពីរឿងទូចដែលយើងធ្វើខុសពីមុនខ្ញុំចង់ដូចថា forgive ពីរឿងហ្នឹងយើងមិនបាច់ចាំយកគេយើងកុំ break កុំបាទលើកឡើងទោសបាទអត់អោនទៅបាទចាដូចថាប៉ុន្តែខ្ញុំដឹងដែរមនុស្សដែលយើងមកនេះជនភៀសខ្លួនយើងមកនេះមកពីយើងអានេះ experience ខ្ញុំខ្លួនឯងហ្មងម៉ាក់ប៉ាខ្ញុំមកនេះមកពីគាត់ចង់បានឲ្យយើងមាន freedom ឲ្យយើងមាន opportunity ហើយយើងមកនេះយើងខំធ្វើការច្រើនណាស់ហើយនឹងខ្ញុំដឹងថាជនភៀសខ្លួនទាំងអស់គ្នាដែលចង់មកនេះនឹងគេចង់បានដូចខ្ញុំដែរហើយនឹងខ្ញុំនឹងជួយធ្វើអញ្ចឹងបើមនុស្សដែលចង់ខំចង់ធ្វើការល្អអីអញ្ចឹងខ្ញុំនឹងខំជួយខ្ញុំខំជួយដូចខ្ញុំនិយាយអញ្ចឹងខ្ញុំខំជួយយូរហើយហើយនឹងខ្ញុំចង់ទៅមុខទៀតខ្ញុំចង់ធ្វើជួយខ្ញុំចង់ជួយឲ្យធំជាងនឹងទៀតបាទខ្ញុំចង់សួរអញ្ចឹងទៅវិញថានៅក្នុងសហគមន៍ខ្មែរមានបញ្ហាមួយចំនួនដែលធម្មតាអ្នកស្រីជាជនជាតិខ្មែរមកពីខ្មែរអញ្ចឹងច្បាស់ជាមានមនោសញ្ចេតនានៅតែដក់ជាប់ជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅឯប្រទេសកម្ពុជាឯណោះក៏អញ្ចឹងដែរនៅក្នុងនោះក៏អ្នកស្រីលើកពីបញ្ហាមួយដែលថាតកតងជាមួយនឹងសិទ្ធិមនុស្ស Human Rights ហ្នឹងគឺអ្នកស្រីលើកឡើងអំពីបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជា Democracy នៅប្រទេសកម្ពុជាហ្នឹងគឺមាន
មានបញ្ហាអីអញ្ចឹងហើយអ្នកស្រីចង់ជួយដើម្បីឲ្យមាន free and fair election បាទការបោះឆ្នោតដោយសេរីអីអញ្ចឹងត្រឹមត្រូវនយោបាយធម៌តើអ្នកស្រីធ្វើយ៉ាងម៉េចអាចជួយបានបាទសូមអញ្ជើញចាខ្ញុំចង់ដូចថាខ្ញុំចង់ promote ខ្ញុំអដែលពេលដែលយើងនៅនេះយើងមានបញ្ហាអីបើយើងអត់សុបាយចិត្តពីរឿងអីយើងនិយាយបានប៉ុន្តែដូចថាពីរឿង human rights អីហ្នឹងខ្ញុំ I'm for human rights ហើយនឹងខ្ញុំចង់បាទស្រីគ្រប់តរឲ្យមានសិទ្ធិមនុស្សបាទចាហើយខ្ញុំចង់ជួយ mediate ពីរឿងមកពីខ្ញុំចូលចិត្តនៅនេះដែលយើងខ្ញុំដឹងថាមនុស្សយើងទៅលូតលាស់ល្អមកពីយើងមាន democracy យើងមាន freedom ហើយទោះបីយើងអត់ agree ជាមួយគ្នាទាំងអស់អីក៏ដោយគឺយើងដូចថាពេលយើងនិយាយគ្នាយើងយល់គ្នាយើងជួយជីវិតយើងហើយនឹងប្រភពលោកយើងល្អជាងនឹងទៀតបាទតាអ្នកស្រីយល់ឃើញយ៉ាងដូចម្ដេចដែរតកតងជាមួយនឹងបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសប្ងៃ Democracy in Cambodia សប្ងៃនោះណាពេលខ្ញុំបានទៅស្រុកខ្មែរជាង10ឆ្នាំមុនហើយនឹងខ្ញុំឃើញដែរស្រុកខ្មែរយើងដូចថាស្អីពីរឿង infrastructure អីបានទៅមុខដែរប៉ុន្តែពីរឿង human rights អីអញ្ចឹងខ្ញុំក៏បានឃើញដូចថាដែលយើងមានបញ្ហាពីរឿងហ្នឹងដែរហើយពេលបើខ្ញុំបានចូល Congress នេះខ្ញុំចង់ជួយ promote ពីរឿងដូចថា open and fair election ហើយនឹង human rights មកពី human rights នេះគឺជាសំខាន់ខ្ញុំអរដែលបានខ្ញុំបានមកនៅអាមេរិកនេះដែលខ្ញុំបានដូចថាទោះបីខ្ញុំមានបញ្ហាស្អីខ្ញុំនិយាយបានហើយនឹងខ្ញុំមាន opportunity ខ្ញុំមាន freedom អញ្ចឹងហើយនឹងសំខាន់ខ្ញុំដឹងថាសំខាន់មនុស្សពិភពលោកទាំងអស់នៅស្រុកខ្មែរនៅពិភពលោកណាក៏ដោយយើងត្រូវមានយើងត្រូវឲ្យទាំងអស់គ្នា basic human rights ហើយយើងត្រូវខំធ្វើខំ improve នៅខាងហ្នឹងជាចុងក្រោយចង់ឲ្យអ្នកស្រីបង្ហាញអំពីតើអ្វីដែលជាសារអ្វីជា message របស់អ្នកស្រីទៅអ្នកដែលគិតថាបោះឆ្នោតឲ្យអ្នកស្រីសម្រាប់ការបោះឆ្នោតទៅខាងមុខអ្វីដែលជាចំណុចខ្លាំងរបស់អ្នកស្រីអ្វីដែលជាចំណុចជាឧបសគ្គរបស់អ្នកស្រីបាទចាខ្ញុំសំណាងឯងដែលបានខ្ញុំបានមកនេះជាជនភៀសខ្លួនពេលខ្ញុំមកពេលខ្ញុំ9ឆ្នាំដែលខ្ញុំអត់មានស្អីបានមកនេះខ្ញុំអត់ចេះអង់គ្លេសហើយខ្ញុំបានដូចថា achieve American dream របស់ខ្ញុំប៉ុន្តែពេលខ្ញុំធ្វើការយូរខ្ញុំឃើញ American dream នេះគឺជាពិបាកមនុស្សពិបាកនឹងយល់បានហើយដល់ពេលខ្ញុំដែលមនុស្សដែលមកនេះជនភៀសខ្លួនដែលខ្ញុំធ្វើបានខ្ញុំចង់ជួយទាំងអស់គ្នាខ្ញុំចង់ជួយបរៀនទាំងអស់គ្នាខ្ញុំទៅមុខទៀតខ្ញុំចង់ I want to be a voice for working families so ទាំងអស់គ្នាមាន equal access to opportunities ខ្ញុំចង់ជួយមនុស្សទាំងអស់គ្នាឲ្យមានសមត្ថភាពដូចមនុស្សដូចខ្ញុំទោះបីយើងមកនេះអត់មានអីក៏ដោយយើងត្រូវខំហើយនឹងប៉ុន្តែយើងខំច្រើនមែនប៉ុន្តែយើងត្រូវការមនុស្សជួយយើងដែរហើយនឹងខ្ញុំចង់ជួយមនុស្សបាទអរគុណអ្នកស្រីបុផាណាស់ដែលបានផ្ដល់បទសម្ភាសន៍នៅពេលនេះបាទសូមជម្រាបលាអ្នកស្រីត្រឹមប៉ុណ្ណេះសិនបាទអរគុណច្រើនចាអរគុណច្រើនណារ៉េតអរគុណច្រើនហើយនឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានដែលឲ្យហើយណារ៉េតដែលឲ្យខ្ញុំមានឱកាសថ្ងៃនេះដែលបាននិយាយជាមួយណារ៉េតអរគុណច្រើនបាទអរគុណបាទប្រជាពលរដ្ឋជាច្រើនគ្រួសារនៅស្រុកអាចភ្នំខេត្តបាត់ដំបងចាប់យករបរដាំដើមក្រចៅយកសម្បកធ្វើខ្សែព្រាលក់ឬហៅថាក្រចៅកោតដើម្បីរកប្រាក់ចំណូលបន្ថែមសម្រាប់ដោះស្រាយជីវភាពគ្រួសារក្រៅពីធ្វើស្រែចម្ការអ្នកភូមិអះអាងថាខ្សែក្រចៅឬហៅថាខ្សែព្រាលនេះអាចជួយឲ្យពួកគាត់រកប្រាក់ចំណូលបានច្រើនគួរសមប៉ុន្តែពួកគាត់ដាំបានតិចដោយសារតែពិបាករកគ្រាប់ពូជលោកវ៉ែនសុមេតរីកាដាំក្រចៅភាគច្រើនគឺគេដាំនៅលើដីស្រែទីទួលមិនងាយដក់ទឹក
ដើម្បីឲ្យដើមក្រចៅលូតលាស់បានល្អពលរដ្ឋរស់នៅភូមិមន្លងសោកឃុំព្រែកនរិនមានប្រសាសន៍ថាលោកដើមក្រចៅចិត្តកន្លះហិកតាដោយប្រមូលផលបានប្រមាណពី400ទៅ500គីឡូក្រាមក្នុងមួយឆ្នាំលោកអះអាងថាខ្សែក្រចៅមានតម្លៃប្រមាណពី5000ទៅ6000រៀលក្នុងមួយគីឡូក្រាមតម្លៃនេះលោកបានប្រាក់ចំណេញច្រើនជាងធ្វើស្រូវដែលអាចជួយសម្រាលជីវភាពគ្រួសារលោកបានច្រើនតម្លៃមិនឈ្នះក្រចៅទេព្រោះក្រចៅវាធ្វើការដីផ្ទៃដីតិចជាងធ្វើបានក្រែលគណៈថារយៈពេលវាយូរជាងស្រូវពីរដងស្រូវលោកអត់ហត់បន្ថែមថាប្រសិនបើតម្លៃក្រចៅល្អនឹងមានឈ្មោះមកទិញដល់ផ្ទះជារៀងរាល់ឆ្នាំនោះគឺពួកគាត់មិនធ្វើស្រែទេព្រោះធ្វើក្រចៅបានផលច្រើនជាងនិងចំណាយផ្ទៃដីតិចក៏ប៉ុន្តែត្រូវចំណាយកម្លាំងនៅពេលប្រមូលផលលំបាកជាងការធ្វើស្រែអញ្ចឹងបើសិនជាដូចរងចាក់បើទិញដូចមុនអត់បានធ្វើស្រូវទេនៅក្រចៅតែឲ្យក្រចៅនេះគេគុណនឹងធ្វើស្រូវតម្លៃក្រចៅបោកហ៎កាលដែលរត់ទទួលទិញលើកមុននោះពីសម័យសេរីទោះសម័យទសវត្សរ៍80ហ្នឹងគេទទួលទិញថាស្រូវហើយនឹងកចៅគុណនឹង2តម្លៃបានទៅរួចអញ្ចឹងយើងអាចធ្វើទៅរួចហើយពលរដ្ឋម្នាក់ទៀតមានប្រសាសន៍ថាអ្នកស្រីប្រកបរបរនេះធ្វើជារបរបន្ថែមជាង40ឆ្នាំហើយអ្នកស្រីបន្តថាខ្សែក្រចៅនៅពេលគេហាលវាស្ងួតហើយគឺមានឈ្មោះមកទិញដល់ផ្ទះដោយពុំចាំបាច់យកទៅលក់នៅទីផ្សារនោះទេអានេះគាត់បានទិញម្ហូបលុយហើយយើងខែធ្វើស្រូវគាត់បានលុយនឹងទិញម្ហូបទុកម្ហូបហ្នឹងហើយបានទុកដាក់អីអត់មានទេចាបើគេគ្នាច្រើនគេធ្វើគ្នាច្រើនបានបើខ្ញុំគ្នាតិចកូនឡាយទៅស្រែទៅធ្វើម្នាក់ឯងគាត់ទៅទិញម្ហូបទុកម្ហូបអ្នកស្រែហ្នឹងឯងអត់មានបានសល់ទេឈ្មោះទិញក្រចៅមានប្រសាសន៍ថាក្នុងមួយសប្តាហ៍លោកទិញខ្សែក្រចៅពីកសិករបានជាង1តោនហើយចំនួន2សប្តាហ៍ទើបលោកដឹកយកទៅលក់ម្ដងលោកបន្ថែមថាក្រចៅទាំងអស់នេះយកទៅលក់ឲ្យម៉ួយទិញយកទៅចែកចាយបន្តនៅខេត្តព្រៃវែងស្រុកស្តាត្រូវរួចទៅក្រចៅអ្នកភូមិឲ្យដឹងថាប្រសិនបើដើមក្រចៅល្អដាំនៅលើផ្ទៃដី40ម៉ែត្រ4ជ្រុងហុចផលប្រមាណពី250ទៅ300គីឡូក្រាមចំណាយការប្រមូលផលក្រចៅវិញអ្នកភូមិអះអាងថាមនុស្សម្នាក់អាចកូតក្រចៅបានពី3ទៅ6គីឡូក្រាមនិងអាចរកប្រាក់ចំណូលបានពី30000ទៅ40000រៀលក្នុងមួយថ្ងៃមេឃុំព្រែកនរិនអះអាងថារបរធ្វើក្រចៅរបស់កសិករនៅឃុំនេះសប្តាហ៍ថ្ងៃជារបរបន្តបន្សំក្រៅពីការធ្វើស្រែនិងធ្វើចម្ការរីឯដំណាំឆ្លងកាត់ផ្សេងៗទៀតដូចជាសណ្ដែកបាយពោតត្រសក់នឹងអលក្ខជាដើមលោកថាក៏ជារបរសំខាន់ដែលពលរដ្ឋនិយមដាំដុះការសនុំពោខ្ញុំនឹងគឺសុំឲ្យដែលបងប្អូនទាំងអាដែលនឹងគឺជួយប្រើប្រាស់អាដែលផលិតផលនៅក្នុងស្រុកយើងអាដែលភូមិខ្ញុំសមិទ្ធផលខ្ញុំនេះគាត់នៅថានេះជារឿងមួយដែលយើងគ្រប់គ្រងរបស់នៅក្នុងស្រុកដើម្បីជួយបង្កើនជីវភាពបងប្អូនប្រជាពលរដ្ឋយើងផងខ្សែក្រចៅគេនិយមយកទៅធ្វើជាខ្សែត្បាញកន្ទេលក្រហមខ្សែដេរបាវស្រូវអង្គរជាដើមមេឃុំព្រែកនរិនឲ្យដឹងថាសប្តាហ៍ថ្ងៃពលរដ្ឋដែលនិយមដាំក្រចៅមានប្រមាណ40គ្រួសារនៅក្នុងភូមិចំនួន5នៃឃុំរបស់លោកនិងមានផ្ទៃដីដាំដុះសរុបជាង10ហិកតាខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះជាទីមន្ត្រីតាក់ទងទៅនឹងបរិស្ថានវិញក្រុមអ្នកបរិស្ថានប្រមានថាការសាងសង់ទំនប់រីអគ្គិសនីជាបន្តបន្ទាប់នៅលើដងទន្លេមេគង្គរបស់ប្រទេសចិនដោយពុំមានការសិក្សាវាតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវទេនោះកំពុងបណ្តាលឲ្យមានការគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជម្រកសត្វត្រីនិងជីវៈចម្រុះនៅអាងទន្លេមេគង្គផ្នែកខាងក្រោមសូមអញ្ជើញលោកនាងទស្សនាវីដេអូអមដោយការរៀបរាប់របស់អ្នកស្រីស្ងួនអមរាជុំវិញរឿងនេះដូចតទៅទន្លេមេគង្គផ្គត់ផ្គង់នូវធនធានជលផលដែលអាចចិញ្ចឹមជីវិតប្រជាជនរាប់លាននាក់នៅក្នុងតំបន់ប៉ុន្តែការនេះកំពុងតែប្រែប្រួល
ដោយសារតែការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសចិនដែលស្ដែងឲ្យឃើញពីការគ្រប់គ្រងទាំងផ្នែកធនធានធម្មជាតិនិងទាំងវិស័យការទូតរបស់ក្រុងប៉េកាំងមកលើប្រទេសជិតខាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍បាទពីមុនមកយើងរកចឹងវិញរកដល់ហើយទន្លេមេគង្គមានប្រភពចេញមកពីខ្ពង់រាបទីបេហូរកាត់តាមប្រទេសមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងប្រទេសវៀតណាមប៉ុន្តែប្រទេសចិនដែលស្ថិតនៅភាគខាងលើនៃខ្សែទឹកគឺជាអ្នកគ្រប់គ្រងលំហូរទឹកទន្លេក្រុមអ្នកបរិស្ថានប្រមាណថាការសាងសង់ទំនប់វារីអគ្គិសនីបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វព្រៃព្រមទាំងធ្វើឲ្យប្រជាជនរាប់ម៉ឺននាក់ត្រូវផ្លាស់ទីលំនៅដោយសារតែទឹកជំនន់បីអត់ក៏ហោដែរពួកខ្ញុំដល់មានការងារធ្វើឲ្យមានដីធ្វើចំការគេទេដូចតែទឹកជំនន់ហូរក្រុមហ៊ុនចិនកំពុងវិនិយោគទឹកប្រាក់រាប់ពាន់លានដុល្លារសម្រាប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីថ្មីទាំងនេះប៉ុន្តែក្រុមហ៊ុនទាំងនេះបានខកខានមិនបានធ្វើការសិក្សាវិយតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនោះទេក្រុមប្រជាសហគមន៍នេសាទមួយកន្លែងដែលមានសមាជិកជាង10នាក់នៅស្រុកបណិតព្រះខេត្តបន្ទាយមានជ័យបំពេញការងារក្នុងសហគមន៍ដោយជាការដាក់វេនគ្នាយាមថារិះសាបង្ហាប់អភិរិយឬត្រូវបង្ខំចិត្តរស់នៅបែកពីប្រពន្ធកូនជារៀងរាល់ឆ្នាំតើប្រជាសហគមន៍មួយនេះជួបប្រទះការលំបាកអ្វីខ្លះក្នុងការថែរក្សាបឹងមួយនេះលោកហេងសកលរាយការណ៍ព័ត៌មាននេះដូចតទៅប្រជាសហគមន៍នេសាទនៅឃុំប្រាសាទស្រុកប្រណិតព្រះជារៀងរាល់ថ្ងៃពួកគាត់តែងតែមកជួបជុំគ្នាដើម្បីដើរល្បាតនិងទប់ស្កាត់ការនេសាទខុសច្បាប់នៅបឹងអភិរក្សដង្កៀបក្តាមនេះទាំងយប់ទាំងថ្ងៃបឹងដង្កៀបក្តាមជាទីកន្លែងអភិរក្សត្រីដ៏ធំនៅក្នុងស្រុកប្រណិតព្រះដែលអាចជួយបង្កើននៅពូជត្រីឲ្យកាន់តែច្រើននៅរដូវទឹកឡើងទន្ទឹមនឹងគ្នានេះប្រសិនបើពុំមានអ្នកអភិរក្សនៅតំបន់នោះឲ្យបានល្អនឹងធ្វើឲ្យធនធានមច្ឆាជាតិថយចុះហើយប៉ះពាល់ដល់របរធ្វើនេសាទរបស់ពលរដ្ឋនៅតំបន់នោះនៅថ្ងៃខាងមុខជាពុំខានបឹងនឹងគៀបក្តាមជាបឹងធំជាងគេដែលមានផ្ទៃបឹងទំហំ500ម៉ែត្រនិងបណ្ដោយ 1,000 ម៉ែត្រប្រធានសហគមន៍បឹងនឹងគៀបក្តាមមានប្រសាសន៍ថាមិនសូវមានអ្នកមកលេងឬមន្ត្រីអង្គការមកជួយនោះទេលោកបន្ថែមថាបើទោះបីជាពុំមានមនុស្សមកលេងឬយកអំណោយទៅឲ្យពួកគាត់ក្តីក៏ប៉ុន្តែលោកថាទឹកចិត្តរបស់ពួកគាត់នៅតែស្រឡាញ់ការងារអភិរក្សនេះជានិច្ចលោកបន្ថែមថាពួកគាត់មានសមាជិកចំនួន11នាក់មកស្នាក់នៅការពារតំបន់អភិរក្សមួយនេះសម្រាប់រយៈពេលប្រមាណ7ខែក្នុងមួយឆ្នាំគឺចាប់ពីខែធ្នូដល់ខែកក្កដាជារៀងរាល់ឆ្នាំជួបការលំបាកខ្លាំងណាស់គ្រូអាណាខ្វះខាតនៅថវិកាអុយប្រពន្ធកូនអាណាខ្វះខាតថាវិការយកមកធ្វើដំណើរនៅក្នុងនេះអាណាខខខាតអីជួបការលំបាករឿងផ្លូវតែធ្វើដំណើរចេញពីភូមិមួយយាមនៅតំបន់អភិរក្សនេះវាចងាយវា3 4 5គីឡូដែរឥឡូវខ្ញុំជួបការលំបាកច្រើនលោកឡំឡាយបន្តថាពួកគាត់រស់នៅបាយប្រពន្ធកូនមកការពារតំបន់អភិរក្សទាំងយប់ទាំងថ្ងៃដើម្បីថែរក្សាធនធានធម្មជាតិរួមមានត្រីសត្វស្លាបនៅតំបន់អភិរក្សមួយនេះឲ្យបានគង់វង្សប៉ះពាល់ដល់ផលប្រយោជន៍រួមជាបុរដ្ឋយើងទាំងអស់គ្នាណាបើយើងមិនខំការពារប្រហែលខ្ញុំចេះតែកឹតខំការពារទៅក្រលំបាកអត់ឃ្លានឯណាខ្ញុំចេះតែមោទៅគ្រូស៊ីបាយអំបិលថ្ងៃណាទិញត្រីពីផ្ទះមហូក៏មានទឹកត្រីអំបិលស៊ីចេះតែហូបទៅប្រជាសហគមន៍បឹងនឹងគៀបក្តាម្នាក់ទៀតប្រាប់ថាលោកស្ម័គ្រចិត្តធ្វើជាអ្នកអភិរក្សក្នុងសហគមន៍មួយនេះជាង3ឆ្នាំមកហើយលោកបន្ថែមថាមូលហេតុដែលលោកចូលធ្វើការជាមន្ត្រីសហគមន៍ដោយស្រឡាញ់ធនធានធម្មជាតិនិងចង់ថែរក្សាសម្បត្តិទាំងនោះឲ្យបានគង់វង្សយូរអង្វែងតទៅមុខទៀតខ្ញុំស្នើសុំមួយចំនួនឲ្យបងប្អូននៅក្នុងឃុំរបស់យើងឲ្យចេះយល់ពីតម្លៃដែលបងប្អូនដែលបងប្អូនខ្ញុំដែលមកយាមនេះគឺដើម្បីថែរក្សាទេមិនបីអ្វីជាទើលខ្លួនទេហើយឲ្យបងប្អូនចាប់អារម្មណ៍មកច្រើននឹងកន្លែងសហគមន៍របស់យើងនេះព្រោះថាជាពូជាធាមួយដែលយើងត្រូវទុកអោយកូនចៅជំនាន់ក្រោយមេឃុំប្រាសាទលោកជំផុតមានប្រសាសន៍ថាអ្នកស្ម័គ្រចិត្តធ្វើការក្នុងសហគមន៍នេះពុំមានប្រាក់ខែសម្រាប់ឧបត្ថម្ភពួកគេនោះទេ
លោកបានថែមថាពួកគាត់ទាំងនេះបានសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរឃុំជាពិសេសមន្ត្រីប៉ូលីសនៅពេលដែលមានបទល្មើសកើតឡើងត្រង់ទីធំដែលអ្នកប្រព្រឹត្តមានគ្នាច្រើនហើយពួកគាត់មិនអាចទប់ស្កាត់បានគឺពួកគាត់តែងតែអន្តរាគមន៍ទៅមន្ត្រីប៉ូលីសភ្លាមៗដើម្បីចុះអន្តរាគមន៍ជួយពួកគាត់ដល់ទីកន្លែងមន្ត្រីសម្របសម្រួលអង្គការសម្ព័ន្ធដើម្បីអភិរក្សធនធានជលផលជុំវិញបឹងទន្លេសាបអ្នកស្រីនូសរឹមមានប្រសាសន៍ថាប្រជាសហគមន៍នេសាទស្ទើរគ្រប់ទីកន្លែងជុំវិញបឹងទន្លេសាបគឺពួកគាត់ធ្វើការលះបង់កម្លាំងកាយចិត្តដើម្បីថែរក្សាធនធានធម្មជាតិជាប្រយោជន៍រួមអ្នកស្រីក៏សម្គាល់ថាកន្លងទៅអាជ្ញាធរហាក់មិនសូវសហការជាមួយពួកគាត់ឲ្យបានពេញលេញទេគឺពួកគាត់ប្រឹងប្រែងធ្វើការដោយខ្លួនឯងអ្នកស្រីសង្កត់ធ្ងន់ថាសហគមន៍នេសាទមានសារៈសំខាន់ណាស់ក្នុងការរួមចំណែកថែរក្សាធនធានមច្ឆាជាតិជាពិសេសថែរក្សាពូជត្រីដើម្បីពងកូនបន្តពូជតទៅមុខទៀតខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទទីនសាការីយ៉ាព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់អាចជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា